អេដល់មួយថ្ងៃចង់ជ្រុះពោអត់មានឃើញណាគេរើសបុគ្គលិកចឹងហ៎អីនេះអត់ការងារធ្វើពិបាកដល់ហើយអីយ៉ាតែនេះដែលរើសបុគ្គលិកហ៎ហ្នឹងហើយមើលសាក់ចូលមើលមើលអើអើចូលមកអេវ៉ៃអត់បបាក់ស្វាឯងទៀតចូលមកអត់មានការអីមែនមកមានការតិចតួចចង់ពឹងពាក់ចាយហ្នឹងហ្នឹងឯងចូលសិនមកណែអាតងោលអេអេចាញ់ឈរយូរមែនអារ៉ៃឯងថោឯងឥឡូវណែចេញក្រៅសិនបងជប់ភ្ញៀវមកផ្លែតបាទអរគុណច្រើនតើសិនណាបងមកមានការអីមកចូលមកអត់អោះមានការតិចតួចហ្នឹងចង់និយាយមួយតិចណែអាខ្ទឿហេអាចូលក្នុងរោងចក្រគេមានការអីខ្ញុំមកដាក់ពាក្យធ្វើការបងហេណែចង់ធ្វើផ្នែកអីខ្ញុំចង់ដាក់ពាក្យធ្វើតកែរោងចក្របងអេវាមិនរាប់បាទណាដាក់ពាក្យធ្វើតកែរោងចក្រទេអាខ្ញុំចង់ធ្វើតកែរោងចក្រហេទឹះក្បាលឯងបងឯងចុះអោះបងអាដែររើសតកែរោងចក្រផងបងរើសតែសន្តិសុខតាហេចាឥឡូវសន្តិសុខណែធ្វើអីអ៊ីចង់ឲ្យខ្ញុំធ្វើសន្តិសុខចង់បើងាយជីវភាពហេដឹងឲ្យខ្ញុំធ្វើអីហេឲ្យខ្ញុំធ្វើអាចារ្យរកខ្មោចចាំតែជាពាក់ឯងងាប់ក៏អត់ដុតនឹងស្អុយពេញភូមិឲ្យខ្ញុំប្រាប់អីបើឯងតការោងចក្រឯងហ្នឹងហេឯងមកធ្វើតការោងចក្រស្អីដែរយ៉ានេះហេចុះឯងមិនឈប់ឯងទៅធ្វើយូរម៉េចអត់កំណត់នេះជេឯងទៀតណែចាចែចែបើអត់ឲ្យធ្វើតការោងចក្រអត់សំនុំស៊ីខ្លះមកចែខ្ញុំធ្វើចរិតធូរថ្លៃដល់អាតកោនេះមើលម៉ែទេចាំចែឲ្យខ្លះហ្នឹងហេចែឯងច្រឡំមកដូចអាខ្លះទេក៏តែឃើញមុខចង់ដាក់ក្បាលពីស្បែកជើងមកហេហើយហើយយកទុកញ៉ាំតាមផ្លូវអរគុណច្រើនចែថ្ងៃក្រោយបើចែចង់រើសតកែអីកុំភ្លេចតាក់តងទៅខ្ញុំហ៎មិនរេចែមានត្រូវការរើសតកែទៀតបើចែតកែហ្នឹងនេះយកនេះទៅដាក់នេះលើកយកមកដាក់នេះមកចែចែរាក់តាក់មួយភ្ញៀវគាត់បើបើខ្លះវានៅឈរមើលអត់មានថ្លើមមកនេះហ្នឹងហើយអរគុណច្រើនចែទៅវិញហើយនាមដាមកហើយថ្ងៃក្រោយកុំមកជន់ទេអញហើយបាច់ភ័យរេក្លោឡៃមកជន់ហើយមកសាក្រោយដុតចោលហ្មងឯងចុះកន្លែងណាត្រូវការរើសបុគ្គលិកហ្នឹងតើអត់មានឃើញសមអត់ដំណឹងមកណាអ្នកតែងច្រើនក្លោគេត្រូវការអ្នកជួយបើហើយអាក្លោបើថាគេមិនយកធ្វើមេទៀតចប់ហ่าទៅមកបថុយហាអ្នកលួអ្នកលួយហេត្រូវការបុគ្គលិកអត់ហ៎មកមានការអីបងហេត្រូវការរើសបុគ្គលិកអីអត់ខ្ញុំចង់ដាក់ពាក្យធ្វើតកែបោះជិះប៉ែឯងឯងចេះខ្ញុំមកជួយបងឯងធ្វើតកែខ្ញុំទេចេះតែសួរទៅក្លោចង់មានអ្នកជាក្បាលអញ្ចឹងអាហើយខ្ញុំតរើសតកាយខ្ញុំមករងាប់អីចេញទៅវិញហ៎បងហានេះលុយខ្ញុំឲ្យ500ចេះឆ្ងាយអូអរគុណប្រាជាម្ចាស់ដែលបន្តលុយឲ្យខ្ញុំអញអាដឹងតណាទៀតទេបងណែអូនណាលឺថាកាលហ្នឹងបុគ្គលិកថ្មីមកសុភាចាក៏មកដាល់ឡៅហើយហៅចូលមកចឹងមកមកមកអូសុភាការងារចូលមកតើហើយអីចុយយ៉ាក់ជួបទៀតហ៎យេជួបអាហ្នឹងទៀតហើយឲ្យមកត្រូវឲ្យអាប្រកាច់ណែអូនតំដែងចេញពីកន្លែងនោះវិញអែមកហ្នឹងទីអីទៀតហើយគេចុះចៃនៅនឹងតែអីចាបាទតែឯងនៅនឹងឲ្យតាប្រកាច់បាទតែឯងនៅនឹងនៅទៅហើយឯងតាតទៅមានជាប់ជើងមួយទៀតណានាំមកជូនដោយ F192 លោកគ្រប់មុខទូថ្លៃបំផុត